ជាពិសេសបងប្អូនទាំងអស់គ្នាតើថ្ងៃនេះយើងមកធ្វើការញ៉ាំជើងគូបាទនេះបងប្អូនមានជើងគូមានក្បាលគូបាទនេះក្បាលយើងពីយ៉ាយ៉ានេះកំពុងចំហវាបាទតើឡើយយើងធ្វើការកុំការពេលវេលាយូរយើងធ្វើការញ៉ាំតែម្ដងទៅបាទនេះជាជើងមុនបាទនេះយ៉ានេះសិនបាទអូមកទៅទីតំណងខ្លាំងមែនតើបងប្អូនទាំងអស់គ្នាបាទតើឡើយយើងទៅការញ៉ាំតែម្ដងទៅបាទបាយទៅគិតអូនអើយបាត់ទឹកផងអូនបាត់ទឹកផងរមឡងញ៉ាំក្បាលវិញម្ដងបាទអូ my god បាទមកអើយអឺមកបាត់ទឹកហងបាត់ទឹកវ៉ាអូនអើយស្នាមបាក់ឲ្យបិទទឹកផងណាតើយើងមានប៉ុណ្ណឹងបងប្អូនអរគុណណាអរញ៉ាំទឹកបាត់ទឹកបាទសូមគុណសូមជម្រាបលា